Cả các láng chấm nôn thạc công được không bởi tế công bởi chía. Cứ chỉ cả các cho láng đã bay tiêm tiết sất bởi chăng nâng chấp áp này ca bằng đàn chân. Chia diêm, bằng hát bằng riêng, bì ca to su mà tế đôi ở hàng xa, đang bay dứt thì thua. Nông xã cũng đang bay tiêm tiết dốc đầy một vĩnh. Cái bì ban khơi nơi ông bơ ở dứt thì thua, tam bẹp rút hiệp, tam bẹp video máu dương nâng chư tha. នឹងមានការផ្លាស់ប្ដូរសហគមន៍ជាច្រើនកំពុងប្រើប្រាស់យុទ្ធសាស្ត្រផ្សេងៗដើម្បីធានាឲ្យបានសម្លេងរបស់ពលរដ្ឋត្រូវបានលើកិច្ចខិតខំប្រឹងប្រែងទាំងនោះរួមមានការដាក់ញត្តិរបស់សហគមន៍ជាច្រើនការដាក់ញត្តិជូនអាជ្ញាធរពាក់ព័ន្ធការរៀនប្រើប្រាស់ប្រព័ន្ធផ្សាយព័ត៌មាន ការ បញ្ ជូន សារ តាម ប្រព័ន្ធ ផ្សាយ ព័ត៌មាន សូម ឲ្យ រដ្ឋាភិបាល និង ក្រុម ហ៊ុន ឯកជន បញ្ឈប់ ការ បណ្ដឹង ចេញ ប្រជា ពលរដ្ឋ ទោះបី នៅ ទី កន្លែង ណា ក៏ ដោយ ការ សម្ដែង ពី ណា មក ដែល មក ចូល ស្រុក នេះ ហ៎ ហ៎ លោក ឯង លោក ឯង ចោល ចោល មក នេះ មិន មែន ទេ ខ្លួន យក ដី ដី ខ្ញុំ មក មិន មែន ចោល ទេ ណា ឥឡូវ សមត្ថកិច្ច ចាត់ ការសាវនាការសាក់លបងពិធីបុណ្យសាសនាការធ្វើបាតកម្មរបស់សហគមន៍ការធ្វើបាតកម្មរបស់សហគមន៍ជាច្រើនចម្រៀងរបស់សហគមន៍ចម្រៀងវីដេអូតែខ្ញុំដៃខ្ញុំសូមរងនៅផងក៏មានណាបំណងខាងបដោទីតាំងថ្មីការបិទផ្លូវរហូតដល់មានដំណោះស្រាយការបដិសេធមិនព្រមស្ដាប់តាមបញ្ជារបស់អាជ្ញាធរឥឡូវខ្ញុំកណាមកទីនេះវាអត់មានសកម្មភាពទេគាត់ទៅមកក្នុងនាមជាគ្រូសាននៃជនរងគ្រោះមួយរូបហើយមកនឹងគឺមកស្ដាប់សាវនាកាឥឡូវសូមបងប្អូនស្ដីស្រីនឹងការការពារអ្នកតំណាងសហគមន៍ការការពារអ្នកតំណាងសហគមន៍គឺជាគន្លឹះចម្បងក្នុងការតបតដោយសារអ្នកតំណាងទាំងនោះជាគោលដៅរបស់អាជ្ញាធរនេះជាករណីរបស់លោកយូថូមកពីសហគមន៍អមលៀងកាលពីខែមីនាឆ្នាំ2010អ្នកភូមិជាង 1,000 នាក់បានប្រមូលផ្តុំគ្នានិងជួបប្រជុំនៅសាលាឃុំអមលៀងជាមួយនឹងមន្ត្រីអាជ្ញាធរស្ដីពីការប៉ះពាល់ដីធ្លីរបស់ពលរដ្ឋដោយសារតែការផ្ដល់ដីសម្បត្តិដាំអំពៅរបស់លោកលីយ៉ុងផាត់សមាជិកប្រសិទ្ធិគណៈពេលដែលពួកគាត់កំពុងនៅប្រជុំលីយ៉ុងផាត់និងបកពួករបស់ខ្លួនបានបញ្ជូនគ្រឿងចាក់និងមន្ត្រីកងរាជអាវុធហត្ថទៅកាន់ដីធ្លីរបស់ប្រជាពលរដ្ឋនៅព្រឹកបន្ទាប់លោកយូថូត្រូវបានតុលាការកោះហៅដើម្បីសាកសួរហើយក៏ជាកន្លែងដែលគាត់ត្រូវបានចាប់ខ្លួននិងឃុំខ្លួនដោយចោទប្រកាន់ពីបទញុះញង់ភ្លាមៗនោះអ្នកភូមិរាប់រយនាក់បានធ្វើដំណើរទៅកាន់តុលាការដើម្បីទាមទារឲ្យមានការដោះលែងលោកយូថូពួកគាត់មិនព្រមចាក់ចេញប្រសិនជាលោកយូថូមិនត្រូវបានដោះលែងឲ្យមានសេរីភាពទេនោះបន្ទាប់ពីចំណាយអស់រយៈពេល2យប់3ថ្ងៃនៅមុខតុលាការពួកគាត់បានដើរជាក្បួនតាមដងផ្លូវជាតិលេខ4បន្តបិទផ្លូវជាតិនិងធ្វើឲ្យកកស្ទះចរាចរណ៍អស់ជាច្រើនម៉ោងអាជ្ញាធរពាក់ព័ន្ធបានមកដល់និងធ្វើការចរចាហើយបានអរខាង
នៅល្ងាចថ្ងៃដដែលតុលាការយល់ព្រមដោះលែងលោកយូថូសុខភាពរបស់គាត់មានសភាពទ្រុឌទ្រោមនិងត្រូវបានជួយគ្រាដោយកូនប្រុសរបស់លោកនិងអ្នកភូមិម្នាក់ទៀតដែលជាប់ពន្ធនាគារក្រោយពីលោកយូថូត្រូវបានដោះលែងសហគមន៍អមលៀងបន្តធ្វើការតស៊ូមតិដើម្បីសិទ្ធិដីធ្លីរបស់ពលរដ្ឋចំណែកលោកយូថូបានយករឿងដែលកើតឡើងនៅក្នុងសហគមន៍របស់គាត់ទៅបង្ហាញនៅប្រទេសអាល្លឺម៉ង់ Ein Reisbauer aus Kambodscha wurde in Deutschland ម្នាក់មកពីប្រទេសកម្ពុជាត្រូវបានអញ្ជើញដោយរដ្ឋសភាជាតិអាល្លឺម៉ង់នៅក្នុងកិច្ចប្រជុំជាមួយគណៈកម្មការពាក់ព័ន្ធគាត់ត្រូវបានគេសុំឲ្យនិយាយអំពីការរំលោភយកដីធ្លីលោកយូថូមានប្រសាសន៍ថារុកលោកនិងកសិករខ្មែរជាច្រើនអ្នកទៀតដែលមានដីធ្លីត្រូវបានបង្ខំឲ្យចាកចេញតាមរយៈក្រុមហ៊ុនធំៗដែលដាំអំពៅនាំចេញទៅលក់នៅអឺរ៉ុបក្នុងករណីរបស់លោកយូថូអាជ្ញាធរទាំងនេះពិតជាមិនមានសិលធម៌តតែសោះគេចង់ផ្លាស់ប្ដូរអ្វីៗទាំងអស់ទៅជាលុយគេមិនខ្វល់ពីសិទ្ធិមនុស្សនិរន្តរភាពឬបរិស្ថានទេគេមិនខ្វល់អ្វីៗទាំងអស់